ពីនេះវិទ្យុសៀមអិនបណ្ដាញផ្សាយព័ត៌មានកម្ពុជាសូមស្វាគមន៍លោកអ្នកនាងមិត្តអ្នកស្ដាប់ទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោនឌីស៊ីសហរដ្ឋអាមេរិកខ្ញុំនៅសរឹមកញ្ញាសៅម៉ាអ្នកស្រីមឿងទុំនិងសហការីរបស់យើងខ្ញុំដទៃទៀតជាអ្នករៀបចំកម្មវិធីផ្សាយនៅព្រឹកថ្ងៃនេះគឺថ្ងៃអាទិត្យទី14ខែឧសភាគ្រិស្តសករាជ2016សូមរំលឹកជូនថាថ្ងៃទី13 14នៅទី15 ខែឧសភាគឺជាប្រតិពិធីបុណ្យចម្រើនព្រះជន្មព្រះមហាក្សត្រខ្មែរបច្ចុប្បន្នសម្តេចព្រះនរោត្តមសីហមុនី ចូលរានីងមនេះស្ដាប់ជាទីមេត្រីព័ត៌មានសំខាន់ៗនៅព្រឹកព្រលឹមថ្ងៃអាទិត្យនេះរួមមានអំពីកម្ពុជានិងម៉ាឡេឯកភាពបញ្ជូនពលករខ្មែរទៅធ្វើការនៅម៉ាឡេស៊ីឡើងវិញក្រសួងយុតិធធននិងធ្វើការស្ទង់មតិពីការពិនិត្យរបស់ប្រជាពលរដ្ឋលើប្រព័ន្ធតុលាការកម្មកបបិទផ្លូវ200ដបនៅក្រុងតាខ្មៅដើម្បីដាក់សម្ពាធឲ្យថៅកែបើកប្រាក់ខែរួមជាមួយនឹងដំណឹងសំខាន់ៗមួយចំនួនទៀតដែលនឹងជម្រាបជូនលោកអ្នកនា
ទី1ថ្មីស្ដីអំពីកម្ពុជាធ្វើជាម្ចាស់ផ្ទះបើកវេទិកាសេដ្ឋកិច្ចពិភពលោកក៏ប៉ុន្តែបែរជាយកយុវជនយួនឲ្យមកធ្វើជាអ្នកសម្របសម្រួលនៃកិច្ចប្រជុំពិសេសនេះជំនួសយុវជនខ្មែរទៅវិញលោកអនុបណ្ឌិតសេងសុផាន់វិភាគលំអិតលើព័ត៌មានសំខាន់ៗនៃរឿងនេះទី2ស្ដីអំពីនីតិហេតុខ្មែរមួយចំនួននៅកម្ពុជាធ្វើការបំរើតែបកមិនបំរើជាតិទឹកប្រកបនោះទេ លោកព្រំសានរាបំភ្លឺរំលឹកពុស្ដានៅការិយាគុណបែបនេះទី3ថ្មីផ្ដោតអំពីគោលការណ៍ប្រកាន់ព្រំវិហារធម៌ខ្ពស់ចំពោះមេដឹកនាំខ្មែរគ្រប់រូបទើបធ្វើឲ្យរជ្ជកាលព្រះបាទជ័យវរ្ម័នទី7មានអនុភាពខ្លាំងក្លានិងវឌ្ឍនភាពរុងរឿងលើសប្រទេសជិតខាងតើចំណុចសំខាន់ជាគំរូល្អនោះមានអ្វីខ្លះ ព្រះដែលជគុណបណ្ឌិតហុកសវណ្ណបំភ្លឺចម្លើយជំនជ្រាបពុស្ដាយើងខ្ញុំសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់កម្មវិធីផ្សាយនៃវិទ្យុ CMN នៅព្រឹកព្រលឹមថ្ងៃអាទិត្យនេះទៅតាមលំដាប់ដោយមេត្រីជាការចាប់ដើមនៃកម្មវិធីព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុ CMN នៅព្រឹកព្រលឹមថ្ងៃអាទិត្យនេះនាងខ្ញុំសោមាសូមជូនខ្លឹមសារពុស្ដាទៅតាមលំដាប់ដូចតទៅ ក្រោយពីបានអខានបញ្ជូនពលករខ្មែរទៅធ្វើការតាមផ្ទះនៅប្រទេសម៉ាឡេស៊ីមួយរយៈរដ្ឋាភិបាលកម្ពុជានិងម៉ាឡេស៊ីបានឯកភាពគ្នានៅក្នុងការបញ្ជូនពលករខ្មែរឲ្យទៅធ្វើការនៅតាមផ្ទះនៅម៉ាឡេស៊ីឡើងវិញនាពេលដ៏ខ្លីខាងមុខនេះក្រុមអង្គការសង្គមស៊ីវិលដែលធ្វើការជុំវិញបញ្ហានេះមិនជំទាស់ចំពោះការសម្រេចនេះទេប៉ុន្តែស្នើឲ្យរដ្ឋាភិបាលកម្ពុជាពិនិត្យលក្ខខណ្ឌការងារឲ្យគ្រប់ជ្រុងជ្រោយដ
ទីបីឲ្យបានមកបំណែកខែឧសភានេះព្រមជាមួយគ្នានេះដែរដើម្បីធានានៅការចំណាក់ស្រុកទៅធ្វើការប្រកបដោយសុវត្ថិភាពភាគីទាំងពីរបានចុះហត្ថលេខាលើអនុសារណៈមួយចំនួនដូចជាការលើកកម្ពស់និងការការពារសិទ្ធិពលករតាមរយៈការអប់រំណែនាំតម្រង់ទិសនិងការបណ្ដុះបណ្ដាលជំនាញហាត់ការពង្រឹងប្រសិទ្ធភាពនៅក្នុងការជ្រើសរើសនិងការប្រើប្រាស់ពលករខុសច្បាប់ក៏ដូចជាការបង្ការនិងប្រយុទ្ធប្រឆាំងការកេងប្រវ័ញ្ចកម្លាំងពលករនិងការជួញដូរមនុស្សជ
ដោយហេតុថាពលករមួយចំនួនត្រូវបានប្រកាសធ្វើទរណកម្មធ្វើបាបនិងរំលោភបំពានបង្ខំឲ្យធ្វើការលើសម៉ោងពី12ទៅ26ម៉ោងក្នុងមួយថ្ងៃនិងដោយគ្មានថ្ងៃឈប់សម្រាកខណៈខ្លះទៀតមិនទទួលបានប្រាក់កម្រៃអំឡុងពេលធ្វើការងារជាដើមនយោបាយរដ្ឋបាលអង្គការការាមលោកយ៉ាណាវុធដែលធ្វើការពាក់ព័ន្ធនឹងការការពារសិទ្ធិរបស់ពលករចំណាក់ស្រុក លោកមិនចំទាស់នោះទេនៅក្នុងការសម្រេចបញ្ជូនពលករខ្មែរឲ្យទៅធ្វើការនៅប្រទេសម៉ាឡេស៊ីឡើងវិញនោះ
ก็ปันตายโลกทาดับใบบัญชีปัญหาประชมเรียนนี้ได้ปลกอกไม้แต่งแต่จูปรเตียอมลงเปลือบงเป็นการเงินลงเต้โลกสนาออยรอทาปิบาลกัมพูชีปิงนัดแหลกขั้นหรือก็กัดสัญญาการเงินบันหมดจอดมุนนองบรรจุปลกอกแต่เถื่อกาจิกกัดสัญญาได้กำหนดมองเถื่อกาไงชุบสำราประจำสัปดาห์ประจำชั่งนังกาเทียนียกาเปียกรุบสถิตมนุนังจับใบบันดอบรรดาปลกอกอายุปีตุ่มเนียมตุ่มลอกในประเทศมาเลเซียตีตั้งในกรมหุ่นได้บรรจุปลกอกประเทศมาเลเซียนังสถานตุ่มขมายประจำมาเลเซียได้อาจุยสำรู้
ับទៅតាមផ្លូវច្បាប់វិញវិទ្យុ CMN ជាសំឡេងជនរងគ្រោះក្រសួងយុតិធម៌នឹងចាប់ដើមស្ទង់មតិជាលើកដំបូងលើមន្ត្រីតុលាការនៅទូទាំងប្រទេសដើម្បីដឹងពីចំណុចខ្លាំងនិងចំណុចខ្សោយចំពោះប្រព័ន្ធយុតិធម៌គណៈការសិក្សារបស់អង្គការជាតិនិងអន្តរជាតិនេះពេលកន្លងទៅថារដ្ឋាភិបាលគឺមានភាពមិនត្រឹមត្រូវអ្នកនាំពាក្យក្រសួងយុតិធម៌លោកជិនម៉ាលីនបានប្រាប់វិទ្យុបារាំងកាលពីថ្ងៃទី12ខែឧសភាការស្ទង់មតិមានឈ្មោះថាយុទ្ធនាការ100ថ្ងៃក្នុងការវិដំឡៃលើគុណភាពនិងប្រសិទ្ធភាពនៃតុលាការនៅក្នុងប្រទេសកម្ពុជាដែលក្រុងនឹងចាប់ផ្ដើមធ្វើនៅដើមខែមិថុនានេះលោកថាការស្រាវជ្រាវការវិដំឡៃរបស់អង្គការសង្គមស៊ីវិលនាពេលកន្លងទៅនេះគឺមិនឆ្លុះបញ្ចាំងពីការពិតនៅកម្ពុជានោះទេចំណុចដែលគណៈកម្មាធិការដឹកនាំកែតម្រង់ច្បាប់និងប្រព័ន្ធយុតិធម៌នៃក្រសួងយុតិធម៌ស្ទង់មតិចង់ដឹងនោះរួមមាន7ចំណុចគឺការដឹកនាំការគ្រប់គ្រងស្ថាប័នការធ្វើផែនការនិងគោលបំណងនយោបាយស្ថាប័នធនធានស្ថាប័ននីតិវិធីដំណើរការស្ថាប័នសេចក្តីត្រូវការនិងការពេញចិត្តរបស់អតិថិជនភាពងាយស្រួលនិងតម្លៃសេវារបស់ស្ថាប័ននិងការជឿទុកចិត្តនិងការជឿជាក់ពីសាធារណជនដកមេខុំពុករលួយដើម្បីជួយជីវភាពប្រជាខ្មែរឲ្យរស់នៅបានសមរម្យកម្មកររោងចក្រ Gavon ជាង300នាក់បានធ្វើបាតុកម្មបិទផ្លូវជាតិ210ស្ថិតនៅក្រុងតាខ្មៅកាលពីព្រឹកថ្ងៃសៅរ៍ដើម្បីដាក់សម្ពាធឲ្យស្ថាប័នពាក់ព័ន្ធជំរុញទៅថកែបោកប្រាក់ខែឲ្យពួកគេកម្មកររោងចក្រ Gavon លោកកមករាបានឲ្យដឹងថាថកែរោងចក្ររបស់លោកបានកុហកជាច្រើនលើកច្រើនសារថាបោកប្រាក់ខែឲ្យប៉ុន្តែជាក់ស្ដែងមិនដូចការសន្យានោះទេកម្មករបានបញ្ជាក់ថាពួកគេមិនមានប្រាក់សម្រាប់ចំណាយទៅលើការស្នាក់នៅឬការហូបចុកទើបសម្រាប់នាំគ្នាបិទផ្លូវសូមឲ្យស្ថាប័នពាក់ព័ន្ធអន្តរាគមទៅថការរោងចក្រឲ្យពន្យាប្រាក់ខែលោកខមៈក្រៅឲ្យដឹងទៀតថាប្រាក់ខែសម្រាប់ខែមេសាថការបានបើកត្រឹមតែ20ដុល្លារម្នាក់ប៉ុណ្ណោះចំណាយប្រាក់ខែសល់ដំបូងថាបើកនៅថ្ងៃទី12ខែឧសភាប៉ុន្តែរហូតដល់ថ្ងៃទី13នៅមិនទាន់បានបើកនៅឡើយលោកថាកម្មករម្នាក់ប្រាក់ខែជាមួយជុំគឺទទួលបាន180ដុល្លារក្នុងមួយខែចលនានេះមិនអ្នកស្ថាបាទីមេត្រីព័ត៌មានសំខាន់សំខាន់នៅប្រព្រលំថ្ងៃអាទិត្យនេះដែលរីកាជួននាងខ្ញុំសោមាសូមអញ្ជើញត្រឹមតែប៉ុណ្ណេះដកមេគុំដែលធ្លាប់កុហកបោកប្រាស់គឺខ្មែរម្ចាស់ឆ្នោតឈប់ចាញ់បោកតទៅទៀតហើយលោកអ្នកនាងមិនស្ដាប់ពីជំនឿស្រីយើងខ្ញុំនៅមានទីក្តីរាយការណ៍សំខាន់សំខាន់ស្ដីទៀតដែលនឹងឆ្លើយជូនមេពេលបន្តិចទៀតនេះសូមអញ្ជើញតាមដានស្ដាប់ដោយមេត្រីស្វែងយល់អំពីទស្សនៈនយោបាយប្រកាសនិយមពីយុវជនខ្មែរជំនាន់ថ្មីកម្ពុជាបានធ្វើជាម្ចាស់ផ្ទះនៃវេទិកាពិភពលោកស្ដីពីអាស៊ានដែលបានរៀបចំឡើងចន្លោះពីថ្ងៃទី10ដល់ថ្ងៃទី12នៃខែឧសភាឆ្នាំ2017ថ្មីៗនេះនៅរាជធានីភ្នំពេញប៉ុន្តែមានការកត់សម្គាល់ឃើញថាថ្មីបើកម្ពុជាធ្វើជាម្ចាស់ផ្ទះក្នុងការបើកវេទិកាពិភពលោកនេះក្តីក៏រដ្ឋាភិបាលហ៊ុនសែនបែរជាយកយុវជនដែលមានដើមកំណើតជាយួនឲ្យមកធ្វើជាអ្នកសម្របសម្រួលនៅក្នុងកិច្ចប្រជុំពិសេសនេះជំនួសយុវជនខ្មែរទៅវិញលោកអនុបណ្ឌិតសេងសុផាន់ផ្នែកវិទ្យាសាស្ត្រនយោបាយប្រចាំប្រទេសកាណាដាសូមជូនបទវិភាគលម្អិតលើព័ត៌មានសំខាន់ៗនៃរឿងនេះ
ជាបឋមខ្ញុំវិការណាខ្ញុំបាទសូមកាន់នមស្ការប្រធានអនុធិរៈគ្រប់ព្រះអង្គសូមជម្រាបសួរបងប្អូនប្រិយមិត្តអ្នកស្ដាប់ទាំងអស់ជាទីគោរពអានជាថ្មីម្ដងទៀតខ្ញុំកាន់នាខ្ញុំបាទសេងសុផលមានកិត្តិយសមកជួបបងប្អូនប្រិយមិត្តអ្នកស្ដាប់តាមរយៈនេតិស្វែងយល់ពីទស្សនៈនយោបាយប្រកបនិយមពីយុវជនខ្មែរចំនួនថ្មីសម្រាប់ពាក្យទីម្ដងបីនេះខ្ញុំកាន់នាខ្ញុំបាទនឹងលើកឡើងលោកអធិបាយអំពីព្រឹត្តិការណ៍ថ្ម
ក្នុងការបើកឲ្យមានវេទិកាសេដ្ឋកិច្ចពិភពលោកដោយមានការជជែកពិភាក្សានៅក្នុងវេទិកាសេដ្ឋកិច្ចពិភពលោក World Economic Forum ឬក៏ WEF ដែលនិយមហៅកាត់ទៅ WEF រវាងខែឧសភាថ្ងៃទី16ដល់ពី ចំណុចទី1ខ្ញុំកាន់តែចាំបាត់ឃើញថាប្រធានបទដែលនិយាយអំពីការតបភ្ជាប់អាស៊ានទៅនឹងពិភពលោកខាងក្រៅដែលយើងហៅថា ASEAN Connectivity ហើយប្រធានបទដែលនិយាយអំពី Inclusiveness គឺការពិវត្តដែលរួមបញ្ចូលមនុស្សគ្រប់គ្នាទាំងអស់គឺឲ្យមានសមភាពនៅក្នុងការទទួលនៅផលនៃការវិវត្តសេដ្ឋកិច្ចយើងហៅថា ដែលនឹងមួយផ្នែកជាមួយផ្នែកទៀតគឺយុវជនទាំងអស់នោះប្រដាប់ទៅដោយទូរស័ព្ទដៃយើងហៅមូបាល់ហ្វូនដែលភ្ជាប់ជាមួយនឹងអ៊ីនធឺណិតប្រອດបែនហើយអាចអាក្សេសចូលទៅទទួលនៅសារព័ត៌មានហើយនឹងចូលទៅក្នុងប្រព័ន្ធសង្គមបានយ៉ាងងាយក្នុងការទទួលព័ត៌មានដែលអាចរីកហើយព័ត៌មានដែលជាការចូលរួមរបស់យុវជនហើយបញ្ហាការលើកកម្ពស់ឲ្យយុវជនក្លាយជាមេដឹកនាំក៏នៅជាប្រធានបទដែលចង្អៀតចង្អល់ព្រោះថាចាស់ៗដែលមានច
ហើយនេះគឺជាចំណុចល្អជាចំណុចចាប់ផ្ដើមមួយក្នុងការមានការបើកសង្គមមួយទូលាយនៅកម្ពុជាហើយវេទិកាសេដ្ឋកិច្ចអន្តរជាតិពិភពលោកនេះគឺវៀតណាមគេបានធ្វើតាំងពីឆ្នាំ2010ជាម្ចាស់វេទិកានឹងម្ដងហើយឆ្នាំនេះបានកម្ពុជាហើយដែលចម្លែកនឹងគឺអ្នកដែលចូលរួមគឺមាននយោបាយរំត្រីកម្ពុជានយោបាយរំត្រីលាវហើយនិងនយោបាយរំត្រីវៀតណាមតែប៉ុណ្ណឹងដែលជាម្ចាស់ភូមិផងរបងជាមួយនៅក្នុងសហព័ត៌មានជាតិគឺនយោបាយរំត្រី
ហើយប្រទេសផ្សេងៗក្នុងតំបន់អាស៊ានគឺមានប្រទេសថៃគឺមានត្រឹមរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងកិច្ចការនិកមហើយនឹងការដឹកជញ្ជូនរបស់គេទេដែលបានចូលរួមជាការកត់សម្គាល់មួយទៀតយើងឃើញថាអ្នកដែលរៀបចំវេទិកាជាគូរនេតវៃក្មេងដែលមានឈ្មោះថាហ្វីលីបនោះក៏ជាអ្នកដែលមានដើមកំណើតកើតនៅប្រទេសវៀតណាម ហើយមកខ្ញុំកណ្ដាលនាំយកមួយច្បាស់ទេហើយក៏ធំទាន់នៅប្រទេសអាល្លឺម៉ង់ប៉ុន្តែយ៉ាងណាក៏ដោយគឺឃើញថាមានភាពវៃឆ្លាតមានភាពទាក់ទាញបរិរម្យទៅលើសម្លេងចំនួនថ្មីស្អាតដរិរម្យទៅលើសម្លេងតែប្រកបនិយមច្រើនគឺខ្ញុំកណ្ដាលសម្បត្តិតាមដានស្ដាប់នៅការជជែកពិភាក្សាប្រើប្រាស់ជាភាសាអង់គ្លេសដូច្នេះបងប្អូនប្រិមិត្តដែលមិនសូវស្ទាត់ភាសាអង់គ្លេសក៏អាចជាពិបាកក្នុងការយល់ពោះគេប្រើពាក្យស៊ីជម្រៅ
ដោយជាយាមតបស្កាត់កុំឲ្យមានសង្គ្រាមជាយាមតបស្កាត់កុំឲ្យមានអំណាចផ្ដាច់ការដោយការយកអំណាចរដ្ឋជាពិសេសរដ្ឋធម្មនុញ្ញជាកំពូលជាច្បាប់កំពូលក្នុងការវោះស្ទង់ឲ្យសង្គមនឹងមានយុត្តិធម៌មានសន្តិភាពមានចេរភាពហើយនឹងមានអនាគតភ្លឺស្វាងតទៅមុខទៀតអ្វីដែលយើងកត់សម្គាល់គឺយើងឃើញថាក្រោយពីបោះឆ្នោតឆ្នាំ2013យើងឃើញថាគណៈបកប្រជាជនក្រុមការដឹកនាំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានប្រកាស อันนั้นมีการแก้ตํารงซีจํารึโดยที่นิยายถ้าถ้าชลอกกระจอกให้หมดตึกให้ดอกกาลจูดคลัวให้สะอาดให้ตัวชลอกกระจอกมันน้องเตียดให้บ่ชลอกกระจอกน้องเตียดนั้นมีการมันตนสะอาดเด้แต่ที่ยังดอกหมดดอกขาดจูดคลัวให้สะอาดให้ชลอกกระจอกทําไมอ้อยบัดกาลคือมีในถ้าคําแนะตํารงกําจัดเปิ้ลปกกลวยการปกรงนิติรัฐการปกรงประพันธ์ตุลาการการถือออยนิติเต็งใบคือนิติปัญญานิติประดับนึงนิติตุลาการนึงดัดจั่งวิเคราะห์กับอ้อยมีอัตตปลการดอกอํานาจเตวิ่ง ต้องเอาไปเรียนหลักทรัพย์ตามระดับธรรมนูญโดยเจียประองจีเนตเนียในอัตตปฏิยพิจิตประองจีอาเกียเมียนจีกากองตัวจะดำหลักในหลักแต่บานเตอร์ในยีนี้บ่ตามเนี่ยสังเกตการที่ถ้าบานเตอร์ในยีเป็นแต่การแก้ตำรงเจ็ดสไดนุยังเคยท่าโดยเจียบันดึกสายสมอลได้เจียรัฐมนตรีกระทรวงปฏิทานตัวข้อเตรียมการไปเชิญทางการเปียปฏิทานเคยท่ากวดทุกกิจการคือถ้าไปโดยเจียมันเมียนไอกระเพียบบริโภคบริโภคเป็นบริโภคที่ประชาการ ผ่านไปเชิญเราไปดำเนินการจับประกันฉะนั้นคือมีแต่โลกในยุคสมัยต่างๆได้แจ้งมองในยีหรือโฮดดาวหรือโยกรอบกับเพลิงหรือก็จี้ยันท้อจับเนี่ยกับไปเชิญหรือก็การเปลี่ยนไปเชิญบันบานเตหรืออัตเกียรติครูนอ้ายหรือก็อากอครูนอ้ายนั่งละนั่งละจะดำนี่คือจีปัญหาหมวยปัญหามุกเทียนยังเคยโดยจีการแก้ตัวรองในขนมกระทรวงเป็นกิจกรรมเจ็บแท้คือมีการติดเตียนจานเจียตรงนึงอำเภอปกกลวยขนมการจับบัญชีชั่วเพื่อเป็นกิจกรรมประกาศกรมหุ้นคือเตร
ពួកគាត់ធ្វើការមានប្រសិទ្ធភាពហើយមានស្នាដៃមែនប៉ុន្តែពួកគាត់ហាក់បីដូចជាមិនទទួលនៅការលើកទឹកចិត្តបើធ្វើមួយឈ្មោះមួយស្រួលពួកគាត់ត្រូវប្រោតំណែងពីក្រសួងមួយទៅក្រសួងមួយថែមទៀតឥឡូវយើងសូមអបអរសាទរចំពោះឯកឧត្តមសុនចន្ទថលនៅក្នុងក្រសួងគមនាគមន៍ដែលបានគ្រប់ដំណើរមានការប្រឡងយកតែវ៉ាលីសិនអនឡាញក៏ដូចជាការចោះឈ្មោះយានយន្តអនឡាញអីជាដើមគឺល្អល្អទាំងការអប់រំផងល្អទាំងការរក្សាពេលវេលាផងល្អទាំងការ
ក្រុមហ៊ុនត្រីខ្វះការជុំជ្រែងផ្នែកស្មារតីនោះគឺប្រហែលជាប្រឈមមុខជាមួយមន្ត្រីពុករលួយគ្រប់គ្រឹកគ្រឹកជាច្រើនដែលបាត់ផលប្រយោជន៍ព្រោះតែការដូរនៅកលនយោបាយនៅ សេរីភាពរបស់ប្រជាពលរដ្ឋក្នុងការបញ្ចេញមតិនិងរិះគន់ចំណុចអវិជ្ជមានរបស់ស្នាក់ដឹកនាំប្រទេសនិងស្ថាប័នរដ្ឋនានាគឺជាសិទ្ធិមូលដ្ឋានរបស់ប្រជាពលរដ្ឋដែលគ្រប់គ្រងដោយច្បាប់អន្តរជាតិ This is the voice of my American. ក្នុងអំឡុងពេលជិត40ឆ្នាំមកនេះក្រោមការដឹកនាំប្រទេសដោយហ៊ុនសែននិងគណបកប្រជាជនកម្ពុជាសាធារណជនខ្មែរសង្កេតឃើញថា បកកាន់អំណាចបានប្រើប្រាស់កងកម្លាំងប្រដាប់អាវុធជាតិគឺបានប្រកបដោយជោគជ័យនៅក្នុងការបាញ់សម្លាប់ប្រជាពលរដ្ឋខ្មែររួមមានព្រឹត្តិការណ៍បង្ហូរឈាមថ្ងៃរដ្ឋប្រហារដើមខែកក្កដាឆ្នាំ1977និងដើមខែមករាឆ្នាំ2014ដែលបាញ់លើកម្មករជាបាតុករខ្មែរលើផ្លូវវែងស្រីនៅក្រុងភ្នំពេញតែចំពោះកិច្ចការពារព្រំដែនវិញឃើញយកចិត្តទុកដាក់ខ្លាំងហ៊ានចេញច្បាំងតែជាមួយនឹងប្រទេសថៃរីឯបញ្ហាយួន កងទ័ពយួនចូលឈ្លានពានលើតំបន់ព្រំដែនកម្ពុជាវៀតណាមនិងតំបន់ព្រំដែនកម្ពុជាលាវគឺអត់ឃើញហ៊ានទេគឺឃើញតែចេញលិខិតអង្វរកចៅវាយយួនតែប៉ុណ្ណោះសមត្ថិរិទ្ធិគុនមកឃើញផងដែរថាថ្នាក់ដឹកនាំកងទ័ពខ្មែរមួយចំនួននៅកម្ពុជាបានធ្វើការបម្រើឲ្យតប៉មិនបម្រើជាតិពិតប្រាកដនោះទេចិត្តនឹងរឿងនេះលោកព្រំសានូរ៉ាដែលជាមន្ត្រីចូលនិវត្តន៍នៃកងនាវាអាមេរិកកាំង បានលោករនៅរដ្ឋវើជញ្ញាសហរដ្ឋអាមេរិកសូមបំភ្លឺជូនពីស្ដារចំពោះមតិរិះគន់បែបនេះជំរាបសួរអស់លោកអ្នកមានបុណ្យទាំងអស់ជាទីគោរពនិងជាទីអ្នករលឹកខ្ញុំព្រមសោនរាប្រធានក្រុមប្រឹក្សានាយកអង្គការសម្ព័ន្ធមិត្តខ្មែរអាមេរិកថ្ងៃនេះខ្ញុំសូមបំភ្លឺបងប្អូនចំពោះរឿងបងតបរបស់រដ្ឋាភិបាលខ្មែរសប្តាហ៍នេះអសមត្ថភាព ក្នុងការការពារបរណភាពទឹកដីកងទ័ពដែលមានសប្តាហ៍នេះក្រាន់តែសម្រាប់ការពារមេតែប៉ុណ្ណោះមិនអាចទប់ទល់នឹងការឆ្លៀនពៀនរបស់បរទេសជិតខាងបានទេឧទាហរណ៍កងទ័ពលាវកំពុងចូលមកកាន់កាប់ទឹកដីដ៏មានរ៉ែមាសត្បូងនៅខេត្តស្ទឹងត្រែងសប្តាហ៍នេះតែកងទ័ពខ្មែរមិនហ៊ានការពារទឹកដីរបស់ខ្លួនខ្ញុំបានជម្រាបថា กองทัพยุนมีอย่างใดมวยกองพลวันดิวิชั่นกองพลเลขดับฟรัมโลกรัฐาวิซาลในวิชุอาซีเซรัยบานเราเคยท่าได้สัมปทานบุญเมินให้ตาหรือบุญรอยกิโลเมตรกะเรกันกับอย่างม่อมเวียนเนนาอาโจบานในขนมไข่รัตนกิริคือเจียจุมโรคระบบพลรอดยุนรอบรอยปวนเนี่ย ในเลือดตับในขมายได้โลกพลแสนอาอ้างท่าหนึ่งมีนสังเกตบาลสนาโลกจางชนาวตามประตูเขี้ยมเตยตกเชียมมุนถ่าโลกพลแสนเปิดได้กวาดจางชนาวกวาดหนึ่งมันพร้อมจ่อเตรียมนายเตยเฮ้ยกวาดหนึ่งประกาศอัปปุ่มในตำบลนี้ไอ้โดยเชียในครองชนำหมอบปอนผมบูรอยข่าวสบายได้ตายเลิกนี่สำได้ในโรดอมเสียนุมันนึ่ง มันบานเนื้อช่วยคอยเมียนิยุรัฐมนตรีปีโดยมนไหลหายปเจียปเจียปรดขมายกองตอกขมายกองมันสกเจ็ดคอยกอดทูโดยเลือกมนเตลาย
การได้เชื่อมอัธาธิบายอัมพีหรืออสมัติเพียบรบกองตอบไม่สับไงนี้มันแม่นบานสิกรีธาองค์การสมบูรณ์มิตรขมายอเมริกันมีนโยบายดอสไรปัญหากองตอบตีแต่โยบอลเตียงบนมานี้เจียวบอลรบเขียมตอลมันชอบเป็นยังอัมพีนโยบายรบองค์การสมบูรณ์มิตรขมายอเมริกันตีสมบูรณ์มิตรขมายอเมริกันมีนตัวใดช่วยปฏิกรรมเจียตามระยะเสพเพียหนึ่งรัฐาธิบาลสหรัฐอเมริกเขียมครอบทวีเจียวิศวกรในกองตอบเจอตึกสหรัฐอเมริกเขียมบานเจ้หนึ่งโยอัมพีกาเปียปฏิตามสหรัฐอเมริกหายหนึ่งโยอ
ในกรุ๊ปมันด้วยบอสนาวเซ็งเซ่ปีนุ้งหายกับไลน่าได้ยืนชนะกีนึงบันล่อมทางคอมพิวเตอร์กีอาจหนึ่งลุกเลยอัปมาธาเยอะมาชนะหมุนเรียนสนับกีลุกใจโซนทางกลอยมวยเต๋อยืนในซอยใต้หมุนรอยปอนโดยชนะหายกีนั่งจะชนะโดยได้รูปบีบบันล่อมเมียนมวยปอนจมูกโบกจมูกนึงกาสำลักกลุ่มริมโยกกองตอบโยกฟีอัมโยกผลลิแต่ดักโยมีคุ้มเจ้าสังกัด เซ็งเซ็งโยตุดักสำรับสำลักประเทศโปรตุเกสกลุ่มประเทศโปรตุเกสก็มาอวยบอชนาวเอาเนี่ยนากราลอัมพีคณะปะการนำนายโดยเช่นนี้เฮ้ยกาเป็นดิชัยระบอกยมโยคืนทาบาลคเมียนเนี่ยสังเกตการอันตรายชีตโจตุจูตุดเป็นเตตีมุยประเทศโปรตุเรเมียคลายกาคุมเรียมคุมไฮโรบอตัว เนี่ยการนำนายสับไงตีปีเกอาจนึงเหมือนลองมวยปอนจมูกโดยชนะไฮลัตพอลชนะก่อจังจังก่อจังจมูกนะปะจมต่อยื่นกำปูนแต่คำปรังไพรโรคกากรมโตรอัมพีตำนางเรียอัมพีตำนางประสเพียอัมพีกระทรวงการบอลเตสหรัฐอเมริกดามใบบรรจุเนี่ยสังเกตการอันตรายเจ็บตามระยะCCGกัมพูชาคอนแทครูปรมเนี่ยตำเนี่ยตำนองขมายได้มีประเทศประมุ่ยคือประเทศอเมริกประเทศบารังประเทศอินโดนีเซียประเทศอังกฤษญี่ปุ่นหนึ่งออสเตรเลียเป็นหัวใจได้ยืมเงินสังคมถ้ารัฐบาลในกาบอชนาวบานเรซาตรำตรึงตัวสามเจียงขมิ้นองค์การอันตรายโจรตัวจุยตัวเป็นกิจการคำปรังไพรระบอยยืม แต่งประมาณนี้เราการถ้าวิกาสำหรับทูตกิจการนี้อ่อยบานสำหรับโดยเฉพาะบานเจียกยมโซมอมเปียวซาเฉียสมัยมาลองที่จมพูอ๋อลูกเนี่ยสนายหาจีบเนี่ยเมียนบนทอมมึกต่ออ๋อโจลเจียสมาชิกองค์การสัมพันธ์มิตรขมายอเมริกันอ๋อลูกไอตูซับโมลูกตู้อยู่บนประเทศองค์การสัมพันธ์มิตรขมายอเมริกันเลย ผมเปิลโซนใบปรามโซนเก้าสิบประมวลดอกมวยเซเว่นโอทรีทรีไฟส์ซีโร่เซเว่นไนน์วันวันหรือโคนกเชียงบาตอร์ตรงสานราตูรสับเลยผมเปิลโซนใบปีโซนใบบุญผมใบใบบุญเซเว่นโอทรีทูโอทรีโฟร์เอททรีโฟร์เชียงโซมกาออกคุณเชียงปัวกาหยกแกตกหนักสนับระบอกบองโอนโซมจิมเรเบีย ทศนะบกบิจิตอัมปีชีวิตประวัติศาสตร์ขมายบาดบังหันถาประบาดเจวรมันติปรัมปีบานดักนอมเปริเชนจักขมายสมัยองโกประกอบโดยอนุเพียบคลังคลาเรศาตึกใดดอทมเทงบานกงวง
ให้บริเตจิตไงคลอบคลาดปิเศษบันช่วยเอาสังคมขมายเมียนวัฒนาเพียบเมียนเพียบสบโบสบายรงเรืองเลือกกรุบวิสัยคือละอประสาเลือกปฏิจิตขังតាមចំណុចសំខាន់ជាគំរូល្អរបស់ព្រះបាទជ័យវរ្ម័នទី7ចំពោះមេដឹកនាំខ្មែរបច្ចុប្បន្នមានអ្វីខ្លះព្រះដែលជគុណបណ្ឌិតហុកសវណ្ណប្រចាំអធិការវត្តខ្មែរកាណាដាប្រចាំទីក្រុងម៉ុងរីអាល់នៃប្រទេសកាណាដាបំភ្លឺចម្លើយលំអិតដូចតទៅនេះអូអត្មាសូមអធិប្បាយធម៌ក្រមចំណងជើងថាព្រំវិហារធម៌នេះបានត្រូវព្រះបាទ ជារមន្តីពំពិលស្នើឲ្យពជារះអនុវត្តក្នុងបរិជ្ញាណាចក្រកម្ពុជាទាំងមូលដែលធ្វើឲ្យពជារះនិងពជារះប្រមាណសត្វនិងពជារះសត្វស្នើគ្នាយ៉ាងរឹងមាំជាមហាសាមគ្គីមានឯកភាពជាតិដែលធ្វើឲ្យបរិជ្ញាណាចក្រកម្ពុជាសម័យនោះមានទឹកដីធំទូលំទូលាយមានអរិយធម៌ខ្ពស់ ហើយបានផ្សាយឥទ្ធិពលរបស់ខ្លួនទៅលើប្រទេសជិតខាងផងមុនសម័យបាយ័ននិងសម័យបាយ័នគឺយកព្រំវិហារធម៌នេះមកអនុវត្តហើយដោយព្រំមុខបួននៅលើប្រាសាទបាយ័នជាសក្ខីភាពនៅក្នុងព្រះពុទ្ធសាសនាមាននិយាយពីព្រំវិហារធម៌បួនប្រការគឺមេត្តាករុណាមុទិតា និងអបិខាព្រំវិហារធម៌ទាំងបួននេះមាននិយាយពីព្រំវិហារធម៌របស់មេដាវិតាទៅលើបុត្រធីតាប្រុសស្រីនិងព្រំវិហារធម៌របស់លោកអ្នកសប្បុរសនិងលោកអ្នកចម្រើនឈានតើព្រំវិហារធម៌នេះប្រែថាដូចម្តេចហើយព្រំវិហារធម៌ទាំងពីរនេះមានលក្ខណៈខុសគ្នាបែបណាព្រំវិហារធម៌ប្រែថាធម៌ជាទីនៅដ៏ប្រសើរ បានដល់សន្តានចិត្តដល់ល្អរបស់មនុស្សដែលមានចំពោះមនុស្សសត្វទូទៅព្រំវិហារធម៌នេះមានពីរប្រភេទគឺមួយព្រំវិហារធម៌របស់ឪពុកម្តាយទៅលើកូនប្រុសស្រីនិងមួយទៀតព្រំវិហារធម៌របស់អ្នកធ្វើសមាធិចម្រើនឈានចិត្តនិងជាចិត្តធម្មតារបស់លោកអ្នកសប្បុរសតែមានចំពោះមនុស្សសត្វទូទៅ ព្រំវិហារធម៌របស់ពុំដែរគឺសំដៅយកទឹកចិត្តរបស់គាត់កើតឡើងចំពោះបុត្រធីតាប្រុសស្រីរបស់គាត់គឺគាត់មានមេត្តាស្រឡាញ់រាប់អានកូនករណាអាណិតអសូរកូនពេលដែលកូនមានទុក្ខមុទិតាមានទឹកចិត្តត្រេកអរពេលដែលកូនបានសុខឧបេក្ខាគាត់មិនពុំសូវព្រួយពេលដែលកូនចេះទទួលខុសត្រូវរកស៊ីចិញ្ចឹមជីវិតខ្លួនឯងបានហើយ ព្រំវិហារធម៌មួយប្រភេទទៀតហៅថាអបមញ្ញាព្រំវិហារប្រែថាព្រំវិហារដែលមានទឹកចិត្តផ្សាយទៅមានអារម្មណ៍ពោលកំណត់ពំបានគឺមានអារម្មណ៍ច្រើនបានដល់ទឹកចិត្តផ្សាយមេត្តាករុណាមុទិតានិងឧបេក្ខាដល់សព្វសត្វទូទៅគ្រប់ទិសទាំង10រោគពោលកំណត់ចំនួនមិនបាន គឺចំពោះមនុស្សសត្វទូទៅដូច្នេះព្រំវិហារធម៌ទាំងពីរនេះមានលក្ខណៈខុសគ្នាគឺព្រំវិហារធម៌របស់មេដាបិតាមានចំពោះតែកូនរបស់គាត់និងព្រំវិហារធម៌មានទឹកចិត្តមិនចំពោះគឺផ្សាយទូទៅគ្រប់មនុស្សសត្វទាំងអស់នៅក្នុងលោកពេលនេះសូមអធិប្បាយចំពោះតែព្រំវិហារធម៌ចំពោះមនុស្សសត្វទូទៅជាពិសេស ព្រំវិហារធម៌ចំពោះជនរួមជាតិរបស់ខ្លួនគឺជនជាតិខ្មែរព្រំវិហារធម៌ទី1គឺមេត្តាមេត្តាប្រែថាការរាប់អានចំពោះមនុស្សសត្វទូទៅមិនរើសមុខមេត្តានេះមានរសជាតិអារម្មណ៍តាមន័យរបស់ពុទ្ធសាសនាការប្រើទឹកចិត្តមេត្តានេះពុំមែនប្រើចំពោះតែមនុស្សសត្វទូទៅដោយពុំប្រកាន់ជាតិសាសន៍ ពុយមោបណោទេគឺស្រឡាញ់រាប់អានរហូតដល់សត្វទេឆានថែមទៀតដោយសិក្ខាបទទី1នៃសិលប្រាំគឺឲ្យមានមេត្តាកុំសំណប់សត្វមានជីវិតទូទៅជាដើមការបណ្ដុះចិត្តឬបង្កើតចិត្តប្រោបអាននេះគឺដើម្បីដោះចិត្តចេញពីមេនះដោយការប្រកាន់ជាតិថុគោលទ្រព្យសម្បត្តិយុសៈជាដើមអ្នកមាន
เมตตาชมุทาจินะกรุปสิทธิณะดตัยสังคมดตัยประพุทธสำแดงธาตุมนุษย์สัตว์ทั้งอ้อเกิดมาปิเทศดามคือเทศแต่งบุญได้ตะเพลินชอลโดยคเนียจินะสลายชีวิตสลายสังคมครัวซาสลายสังคมครัวโดยคเนียตุกจะบอมโอนหนึ่งคเนียโดยชนะมนตรีเบียดเบียนคเนียเลยโดยจิตชวนเจตขมา ดมบงเรียนหัดสลายรอบอ่านครูไอ้สลายตัวซาเย็ดสันดานครูนสลายเจียดสลายตึกใดสลายจนรวมเจียดบอกครูนโหดเรียนหัดสลายรอบอ่านจึงปุ๋มนุษย์เจียดตูเตลขนมโลกเนื้อเมียนบนสะเนื้อเมียนเท้าสมบัติเนื้อเจดดังเตลสลายรอบอ่านเนื้อเมียนบนสะเนื้อสักซอยเท้าสมบัติจำในวิเชียดอย มันเปล่าประการธนะปรมนุปมอายปรเรียนเรียนชีวิตในไตรทลายแต่แห่งบานเตคือไตรแต่เรียนแต่เนื้อตำรงเนื้อตัวเวงแต่หมอกจินเล็กเวงมนุกรุปธนะมายางเตียดปุริศาสนาบานอ้อยเมรียนธาสบวัยมวยขนมโลกปุ่มเวนเนื้อดาดาลเตปทุกมวยขาดหลังขนมไงนี้ปุ่มเวนโดยวัตถุได้การเรียนปีมสันเหม่งเต หายก็ผมโดยเสียบ่ไปมวยได้นักการล้างขนมไก่สายได้นี่เสียธรรมดารุบบ่ได้เมียนในครองโลกได้เชี่ยอันนี้จะตาโทการบกเคยใส่จะโทนี่กูดะเมียนเนี่ยหายจับดามสลายรอบอ่านเคลียประกอบด้วยเมตตาโทนี่ชีวิตที่ได้ประสามปุตบังเรียนอ้อยมนุษย์เรียนหัดเช็ดตะบอกลวน อ้อยบานตุเลยดอยกาเราอ่านเคลียดอมไปสกุมลุกบานสกสันติเพียบนี่เจียอัตนัยในเปียธาเมตตาโทรวมเฮโทตีปีคือกาณาเปียธากาณาแปลธากาณัตโสคืออนัตโสเปิลจมพุมนุสัตได้เงินตกโดยเจียมนุเงินจึงรู้ดังการเบียดเบียนกรอกสอดอัดเคลียนหรือเงินตก เขาไปเดินเดียวดอยให้ตะไบมวยโดยเนี่ยเดาเตาเกลี่ยมโลกสุดที่จะดามก็การจัดอันนั้นจุยดอสลายนิฮาวทากาลนาการนั้นเงียนสกดายตกบ่มรสัตยารอมโดยประสามปุตเงียนปุตเตยการนาอันนั้นโซดอมรสัตตะกมปงวลกาบุสลับขนมสังสารวัตประกอบดอยจ้าชื่อสลับ พระองค์ก็ช่วยสังเคราะห์จมพุทธมนุษย์แต่งนุ่ดอยวิธีสมัยโทติสนาเปล่าปมเปลือยเปล่าตุกการสกดิศกการได้กุศลศาสนาบังเรียนเอาบังการจัดอนัตโซจมพุทธมนุษย์แต่เรียนตกนี้คือดำใบกำจัดบองเหลือกาเสียบาดโดยอวิชชาณาตามการปัฏฐามนุษย์แต่งอ้อแต่เมียนตกกรรมแต่พระโดเปรเวนเปรเวเลียกเนี้ยหนึ่งตกติดตกจรังเชียงคเนปนโนมาดองกีเมียนตก มาดองยืนเมียนตกตัวชนะปุ่มเตาบิดบิดเคลียร์ลอยตัวตัวเองกูช่วยดอกตกเนี่ยตัวเองจะเมาโดยเสียประรดขมายเป็นลิขมพงเมียนจะได้ตกตามเพลกายหนึ่งเพลจัดตกตามเพลกายคือขมพงตัวตัวโนเพียบไกรคอกองวะเกลืองถิ่นจำจีบกรุบยางเมียนจึงมือดมกัดเซ็งเซ็งหมกบิดบิด ตกตามเพลย์เช็ดคือไปเชียร์บอลทำไมเมียนกาปวยบารองพัดไพ่โดยซาแต่ประเทศบอกล้วนนึกแต่ผมบานตัวตุ๊กบานตัวตุ๊กสกสันติเพียบเป็นเลงเนื้อลอยมันเมียนสังเครียมต่อยอาวุธนั่งอาวุธต่อตัวเพียบเป็นเมนตอนแต่นึกเมียนสังเครียมคือการรบสถิมนุกปรับขมายผมเมียนสลายเพียบเป็นบอลโบเนี่ยเมียนอำนาจบอลซะ แต่งจิตชวนไปเชียร์ประรดบอกลวนยาดามตรังหายบานเชียองการอันตรเชียดมุนสามเป็นปอนตุบบนโดยการสมวยบานปราการนาจัดบอกจุยดอสลายอิบัตปฏิกรรมเชียร์หอยบานสกสันติเพียบหลังเบงดอยอำเภอเดียวสมอ้อยขมายในขมายชกบังโคเชียงพเนียหายดอสลายปัญหาบอกลวนดอยสมเทวิธีดอยโชเลงบูรทานกรุปสติมดุ ไอ้สมัยบอชนาทประกอบโดยสไรนั่งยุติท้อตามระบอบปิจิตรปไตย
នេះជាអត្តន័យនៃការផ្សាយការណាចិត្តជាព្រមវិហារធរទី2គឺការណាប្រែថាមានចិត្តអាណិតអាសូរពេលមានពេលលោកសាន់មានទុក្ខព្រមវិហារធរទី3គឺមុទិតាពេលថាមុទិតាប្រែថាចិត្តទន់ភ្លន់ឬចិត្តត្រេកអរចំពោះសេចក្តីសុខរបស់អ្នកដទៃសេចក្តីថាបើអ្នកដទៃបានសុខមានសុខភាពល្អហើយ មានទ្រព្យសម្បត្តិលំនាំចិញ្ចឹមជីវិតបានហើយបរិបូរដោយសិទ្ធិសេរីភាពហើយក៏សម្ដែងការត្រេកអរមុទិតានេះមានសេចក្តីសុខរបស់មនុស្សជាអារម្មណ៍គោលបំណងនៃការប្រើទឹកចិត្តឲ្យមានមុទិតានេះគឺដើម្បីកម្ចាត់បងនៅអិសារឬរិស្យាការចំណែននៅសេចក្តីសុខរបស់អ្នកដទៃការចំណែននេះជាឧបបិលិសមួយសើមមកផ្លូវចិត្តការចំណែន បងមានកម្លាំងខ្លាំងខ្លាអាចបង្កើតចិត្តស្មារតីអ្នកដទៃប្រកេមានបានដោយរកស៊ីត្រឹមត្រូវរៀនសូត្រចេះដឹងច្រើនជាងគេនៅក្នុងក្របខណ្ឌនៃច្បាប់បរដ្ឋមានអំណាចដោយប្រជាពលរដ្ឋបុគ្គលឲ្យអ្នកដទៃទៀតត្រូវតាមចិត្តត្រេកអរលោកឲ្យតាមចិត្តថាសេចក្តីសុខរបស់អ្នកដទៃទុកដូចជាសេចក្តីសុខរបស់ខ្លួន ហើយអ្នកដែលបានសុខហើយក៏គួរជួយសង្គ្រោះអ្នកដែលមានទុក្ខផងបើជនជាតិខ្មែរចេះដោះស្រាយបញ្ហារបស់ខ្លួនប្រកបដោយគតិយុត្តិធម៌ដោយគតិបណ្ឌិតដោយយកប្រយោជន៍ជាតិជាធំជាងប្រយោជន៍ផ្ទាល់ខ្លួននិងជាងប្រយោជន៍បក្សពួកឬគណៈបក្សខ្លួននោះបញ្ហាខ្មែរគ្រប់យ៉ាងនឹងត្រូវដោះស្រាយបានត្រូវបានទទួលសុខសន្តិភាពហើយសហគមន៍អន្តរជាតិគេនឹងអនុមោទនាត្រេកអរ ត្រាងមុទិតាចិត្តជាមួយនឹងការផ្ដល់ជំនួយឧបត្ថម្ភឲ្យខ្មែរបានសុខសន្តិភាពថែមទៀតព្រមវិហើយបើនិយាយពីការបោះឆ្នោតបបណាឆ្នះឆ្នោតបដតីទៅប្រជាចិត្តមុទិតាត្រេកអរអ្នកឈ្នះដោយមិនត្រូវចំណែនឬបង្កើតការជាបាបជាបាតបែបណាមួយដោយបង្កើតអំពើហិង្សាជាដើម ព្រមវិហារធរទី4គឺឧបេក្ខាឧបេក្ខាប្រែថាចិត្តជាកណ្ដាលពុំប្រើចិត្តសកលណាឬមុទិតាគឺមានលក្ខណៈពិចារណាដោយកម្មផលរបស់សត្វព្រោះឧបេក្ខានេះមានកម្មផលរបស់សត្វជាអារម្មណ៍សេចក្តីថាមានធម្មជាតិខ្លះពុំអាចដោះស្រាយឲ្យត្រឡប់ដោយតាមវិញបានឡើយដោយមនុស្សស្លាប់ពុំអាចធ្វើឲ្យរស់វិញបានឧទាហរណ៍ បងមានសមាជិកគ្រួសារម្នាក់ត្រូវស្លាប់បើសមាជិកគ្រួសារដែលនៅរស់ពុំប្រើចិត្តឧបេក្ខាទេបែរជាប្រើចិត្តខណ្ណាអាណិតអសូរវិញនោះគេក្រៀមក្រំចិត្តខ្លាំងណាស់បើសមាជិកគ្រួសារដែលស្លាប់នោះជាទីស្រឡាញ់ខ្លាំងផងទីសោកស្ដាយខ្លាំងរហូតខូចសតិឬអន្តរាយដល់ជីវិតដែលសារតែការនឹកដល់អ្នកស្លាប់ថាពុំអាចរស់ឡើងវិញបានអ្នកឯង ការប្រើឧបេក្ខាគឺដើម្បីកុំឲ្យខូចទៅចិត្តពេលណាមានវិបត្តិធ្ងន់ធ្ងរកើតឡើងដោយពិចារណាថាសត្វទាំងឡាយមានកម្មជារបស់ខ្លួនសត្វទាំងឡាយមានការព្រាត់ប្រាសគ្នាជាធម្មតាយ៉ាងនេះជាដើមឧបេក្ខានេះបើចៅក្រមកាត់សក្តីក្នុងតុលាការយកមកប្រើកាត់សក្តីនឹងមានគតិយុត្តិធម៌ទោះចិត្តជាឧបេក្ខានេះ ពុំលំអៀងពោះស្រឡាញ់ឬស្អប់ជាដើមគឺកាត់សក្តីទៅតាមគតិយុត្តិធម៌ចិត្តជាឧបេក្ខានេះបើមិននិយាយអំពីលោកអ្នកបានសម្រេចឈាននិយាយតែមនុស្សធម្មតាដែលរៀនហាត់ផ្សាយព្រមហេតុធម៌នេះដើម្បីប្រយោជន៍ដល់ខ្លួននិងសង្គមនោះជាធម៌មួយមានប្រយោជន៍សម្រាប់សំខាន់ណាស់របស់មនុស្សជាតិឧបេក្ខាពុំមានបានន័យថា មានបញ្ហាកើតឡើងពង្រួយកន្តើយពុំដោះស្រាយឬពុំជួយដោះស្រាយបញ្ហាទេនៅតែបញ្ចេញសកម្មភាពដោះស្រាយតែបើដោះស្រាយពុំបានសម្រេចដូចបំណងទេក៏កុំឲ្យខូចផ្លូវចិត្តឬការវិបត្តិផ្លូវចិត្តត្រូវតាំងចិត្តជាកណ្ដាលពិចារណាកម្មផលព្រោះបើអ្វីទាំងអស់តែងតែមានការប្រែប្រួលផ្លាស់ប្ដូរតែងតែមានការមិនថិតទៅតាមដំណំដើម មិនប្រព្រឹត្តទៅតាមបំណងរបស់ខ្លួនគ្រប់ពេលហើយក្នុងន័យនេះបើនិយាយអំពីការប្រណាំងប្រជែងគ្នារកតំណែងណាមួយក្នុងអង្គការរដ្ឋ
តាមរយៈសំណុកឆ្នោតមានការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រជាដើមបើចាញ់ក៏កុំឲ្យខូចចិត្តត្រូវតាំងចិត្តជាឧបេក្ខាពិចារណាជោគវាសនារបស់ខ្លួនកុំឲ្យមានចំណងខ្លាំងរហូតប្រោទោសហិង្សាធ្វើបាបគណៈបព្វតីទៀតរំលោភលើឆន្ទៈរបស់ប្រជាពលរដ្ឋដែលសំដែងឡើងតាមរយៈសំណុកឆ្នោតនោះពុំមានជាអំពើល្អសម្រាប់ប្រទេស ដែលមានអរិយធម៌ខ្ពង់ខ្ពស់ថ្លៃថ្នូរតាមរបបប្រជាធិបតេយ្យឡើយដូច្នេះអតិថិជនគឺជាគុណធម៌មួយដ៏ប្រសើរសម្រាប់ទុកចិត់កុំឲ្យមានការរំលោភដូចគ្នានៅក្នុងពុំមានធម៌ទាំង៤ត្រង់ធម៌មេត្តាថាមានអានិសង្សដ៏មួយយ៉ាងតើអានិសង្សរបស់អ្នកផ្សាយមេត្តាដ៏មួយយ៉ាងនោះមានអានិសង្សបែបណាខ្លះ អ្នកដែលមានទឹកចិត្តប្រកបនឹងមេត្តាស្រឡាញ់រាប់អានមនុស្សសត្វតីដោយពុំធ្វើឲ្យគេមានទុក្ខរំលែងបានអានិសង្សគឺបានផលត្រឡប់មកវិញដល់មួយយ៉ាងគឺដេកលក់សុខស្រួលមួយភ្នាក់ឡើងស្រឡះមុខមាត់មួយមិនយល់សោកខូចអាក្រក់មួយចិត្តទីស្រឡាញ់នៃមនុស្សទាំងឡាយមួយចិត្តទីស្រឡាញ់នៃពួកខ្មោចបិសាចទាំងឡាយមួយទេវតាទាំងឡាយតែងថែរក្សាមួយ ភ្លើងក្តីថ្នាំពឹកក្តីកំបុតក្តីមិនឆេះមិនមុតកាយនៃបុគ្គលនោះមួយចិត្តតំកល់ក្នុងសមាធិបានឆាប់រហ័សមួយទឹកមុខនៃបុគ្គលនោះស្រស់បោះមួយមិនវង្វេងក្នុងពេលធ្វើមរណកាលមួយបើពុំទាន់ត្រាស់ដឹងនៅអ្នកផងទៅពីនទេនោះស្លាប់ទៅនឹងបានកើតនៅក្នុងព្រំលោកមួយអានសង្ទីដល់មូលខាងចុងនេះ ការផ្សាយមេត្តាលោកតាទៅបានសម្រេចអបនាឈានហើយឈាននោះពុំដាច់រហូតស្លាប់ទៅបានកើតក្នុងព្រំលោកមនុស្សនិងសង្គមមនុស្សយកព្រំវិហារធម៌ទាំង៤នេះទៅអនុវត្តតើធ្វើឲ្យមនុស្សសង្គមមនុស្សជាពិសេសសង្គមខ្មែរបានផលបែបណាបើមនុស្សនិងសង្គមមនុស្សយកព្រំវិហារធម៌ទាំង៤នេះរបស់ពុទ្ធសាសនាទៅអនុវត្ត នោះនឹងធ្វើឲ្យពិភពលោកបានសោកសន្តិភាពហើយភ្លើងសង្គ្រាមគ្រប់ប្រភេទនឹងប្រឡូតពុំកើតឡើងឡើយព្រោះព្រំមហាធរនេះដូចជាទឹកបន្សាសម្រាប់ផ្សារភ្ជាប់មេត្រីភាពរឿងមនុស្សនិងមនុស្សសង្គមមនុស្សហើយស្រឡាញ់រាប់អានជួយទឹករកគ្នាទៅវិញទៅមកប្រជាណាចក្រកម្ពុជាសម័យមហានគរបានយកព្រំមហាធរទាំង៤ជាកម្លាំងយកទៅអនុវត្តទាំងអ្នកដឹកនាំរដ្ឋនិងប្រជាពលរដ្ឋខ្មែរទូទៅបានជាធ្វើឲ្យប្រជាណាចក្រកម្ពុជាពេលនោ
ศาสนาใดปุมัยศาสนาใดจะสะไคเพียบวิเจตาในสมัยบายอนมุ่งมุ่นสมัยบายอนเกี่ยวกับเหตุโทษทั้งบุญคือเมตตากรุณามุทิตาเมตตาเปรคาเตอานุวัตไอในสมัยมหานโกตามการสมัยเชลุบะราชประคุณวิริยะบัณฑิตต่อปางขัดเป็นเจตาสมัยมหานโกเมียนการปฏิกะสกลเชลัยพระพุทธศาสนา ไอเมียนประสงค์ธนบุญดึกข้างพระพุทธศาสนาตุสนาวิเชียศาสนาเยนามจิตรันอ่องแต่เมียนประเดียงเป็นประตีวีเชียเกะไฮไซตีปีในประบาทจีวรมันตีผงโปเชียสากลวิเชียติการินีจิตตามพองสมัยรุ่งเรืองนุมนุเมียนกุณโทเชียปิสะเมียนปรุมเฮโทเจกรุกเคลียตะวิงตะเมาตามบกเนี้ย มันบิดเบี้ยนคะแนนเติมสามกีเพียบกาลังแต่ทั่วอ้อยสตรอบบอกคลอคลายโหดเลียนกากรุบดอเวจีนาจักรกัมพูชีเป็นอุติพองตีวงพอสมปรดขมาแต่งอ้อตุบบอชยอดพอบางกรุบเนียตามสัมปชัญญะบอกลวนโอสมจับแต่ปัญหา มันดังติดชุ่มเสียมอันมันจับการบุกทิพย์ทรายในประเทศขยมในสารมนังสาการเรียงอ้อระบายยุ่งขยมส้มจุนโตส้มอ้อยหนุ่มเนียงมันได้สนับแตงอ้อส้มอ้อยตะกอบแต่หนึ่งปุตตะโปก้มใบเคลียงเคลียดลาย